ជំរាបសួរបងប្អូនទាំងអស់គ្នាឆ្លើយសំណួររបស់អ្នកស្រាប់បន្តទៀតហើយអឺមានអ្នកស្រាប់យើងគាត់បានខមមិនសួរថាតើយើងគួរធ្វើចិត្តបែបណាដើម្បីមានភាពខ្លះហាន រឿងភៀបក្លាហាននោះវាមិនតែកតាំងតែជាមួយនឹងរឿងការធ្វើចាត់បែបណាតែមួយយ៉ាងនោះទេវាមានកថាបីធំធំដែលធ្វើឲ្យយើងមានភៀបក្លាហានចំណុចទី1គឺចំណេះដឹងបានឲ្យថានៅពេលដែលយើងចេះយើងអាចនឹងមានភៀបក្លាហានដែរចំណុចទី2គឺការតាំងចិត្តដែលត្រូវជាមួយនឹងសំណួររបស់អ្នកស្ដាប់ក៏បានសួរថាតើយើងគួរធ្វើចាត់បែបណានឹងចំណុចទី3គឺការអនុវត្ត យើងដឹងហើយយើងតាំងចិត្តរួចហើយយើងចាប់តាមអនុវត្តវាបើសុខថាតើយើងធ្វើចិត្តបែបណាតើយើងមានមើភាពខ្លហានោះអាហ្នឹងគឺយើងបដូររបៀបនៃការគិតព្រោះថានៅពេលដែលយើងគ្មានភាពខ្លហានោះក៏ដោយសារតែគុណិតរបស់យើងគិតតែតរោផ្លូវអវិជ្ជាឧទាហរណ៍ថាយើងខ្លាចខ្មាស់គេឬគឺយើងខ្លាចឈឺចាក់ អញ្ចឹងយើងខ្លាចខ្មាស់គេឧទាហរណ៍នៅក្នុងថ្នាក់រៀនរបស់យើងនៅពេលដែលលោកគ្រូឬក៏អ្នកគ្រូគាត់បានដាក់នៅសំណួរឲ្យយើងឆ្លើយជាជាទូទៅបានន័យថាគាត់មិនទាន់ចាច់ឈ្មោះសិស្សណាមួយទេអញ្ចឹងបើសិនណាមានភាពខ្លាហានគាត់នឹងឡើងទៅឆ្លើយអញ្ចឹងអានឹងយើងសង្កេតមើលទៅវាចាប់បានជាក់ស្ដែងជាមួយនឹងចំណុច2បាទទៅហើយទី1គឺចំណេះដឹងតើតែយើងដឹងទៅយើងអាចហ៊ានទៅដែរទី2 នៅពេលយើងដឹងហើយប៉ុន្តែយើងខ្លាចឆ្លើយទៅមានកេសើចឬកខអីយ៉ាងណាហ្នឹងគឺអត់ហ៊ានឯខ្លាចខ្មាស់គេអញ្ចឹងសូចិត្តនៅសងំស្ងៀមវិញអញ្ចឹងអាហ្នឹងគឺត定ជាមួយនឹងការតាំងចិត្តបដូរការគិតរបស់យើងទៅពីការដែលយើងខ្លាចខ្មាស់គេយើងត្រូវគិតថាអានេះវាគឺជាឱកាសក្នុងការអនុវត្តរបស់យើងបើទៅបែបជាយើងឆ្លើយទៅវា ត្រូវខ្លះឬកខតែម្ដងក៏ប៉ុន្តែនៅពេលហ្នឹងគឺមានអ្នកជួយកាយយើងគឺលោកគ្រូឬក៏អ្នកគ្រូដែលគាត់ដាក់សំណួរឲ្យយើងនឹងឯងអញ្ចឹងមានអ្នកជួយកាយឬក៏សេះផ្សេងផ្សេងទៀតដែលគាត់ចេះជាងយើងគាត់អាចនឹងឆ្លើយបន្តពីយើងទៅអញ្ចឹងចំណុចទី1យើងធ្លាប់គិតថាខ្លាចខុសខ្លាចខ្មាស់គេឬក៏ខ្លាចឈឺចាប់ឈឺចាប់យ៉ាងម៉េចឧទាហរណ៍ថាយើងឆ្លើយខុសអញនឹងត្រូវ bmod អីខ្លះខ្លះ គ្រូស្តីឲ្យខ្លះខ្លះអានឹងវាអាចថាទាំងខ្មាស់គេទាំងទាំងឈឺចាំដែរអញ្ចឹងយើងកឹតបែបហ្នឹងពីមុនមកប៉ុន្តែយើងបដូរការកឹតរបស់យើងត្រឡប់មកវិញមកគឺយើងឡើងឆ្លើយបានន័យថាយើងកំពុងតែមានឱកាសឱកាសយ៉ាងម៉េចឱកាសទី1តើគុណណិតរបស់យើងនឹងវាត្រឹមត្រូវដែរឬទេហើយបើសិនណាជាខុសអានឹងគឺមានអ្នកជួយកែមានអ្នកជួយប្រាប់ ហើយវាគឺជាតម្លប់មួយរបស់យើងដែលល្អដែលធ្វើឲ្យយើងសកម្មទៅជាមួយនឹងថ្នាក់រៀនរបស់យើងលោកគ្រូអ្នកគ្រូក៏គាត់ចូលចិត្តដែរសិស្សដែរសកម្មអញ្ចឹងហើយមានសំណួរពីមុនមកក៏ក៏ក៏មានអ្នកស្ដាប់យើងធ្លាប់សួរដែរថាតើយើងគួរធ្វើបែបណាដើម្បីគុំឲ្យពេលរៀននឹងកងួយដែកអញ្ចឹងឲ្យយើងចូលរួមសកម្មភាពជាមួយគ្រូនឹងក៏ជាកតាធ្វើឲ្យយើងមិនកងួយដែរព្រោះ ប so, so, yes. like ើយ <that> ើងអង្គុយស្ងៀមស្ងៀមយូយូផ្លឹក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 អាហ្នឹងងុយអីប៉ុន្តែបើយើងធ្វើសកម្មភាពជាមួយនឹងគ្រូដោយសកម្មแบบហ្នឹងគឺយើងមានអារម្មណ៍ថារឹងសុបាយរឹងរីករាយហើយរៀនក៏ឆាប់ចោលដែរអញ្ចឹងបើសួរថាតើយើងធ្វើចិត្តបែបណាយើងបដូរការគិតរបស់យើងពីមុនមកມັນថាតែសេះទេសម្ប័យតែយើងបញ្ចប់ការសិក្សារបស់យើងឲ្យក៏ដែរប៉ុន្តែពេលខ្លះ គេឲ្យឱកាសបើគេឲ្យឱកាសមកយើងក្នុងការអឺធ្វើបតិបង្ហាញឬមួយក៏ធ្វើអីផ្សេងផ្សេងទៀតប៉ុន្តែដលសារតែយើងខ្លាចយើងក៏មិនហ៊ានបានន័យថាយើងកំពុងតែខ្វះនៅភៀបខ្លះហាហ្នឹងយើងសង្កេតមើលទៅការចាត់របស់យើងអ្នកដែលគ្មានភៀបខ្លះហាហ្នឹងគឺប្រកាសជាគាត់មានការកឹតអវិជ្ជាមានដែលគាត់កឹតថាខ្លាចខ្មាស់គេខ្លាចខក là chứ chạm nhưng mà cũng คล้าย cái sauv hay ផ្សេងផ្សេងទាំងអស់ហ្នឹងអញ្ចឹងយើងបដូរមកថាវាគឺជាឱកាសសម្រាប់យើងគ្មាននៅណាល្អក្រុម10នោះទេនៅលើโลกហ្នឹងវាគ្មាននៅណាមួយដែល perfect ត្រូវល្អអត់ខាច់នោះទេជួនកាលគេល្អអានេះប៉ុន្តែយើងអាចនឹងល្អអានោះគេប៉ាកែ A មិនប៉ុន្តែ B มันប្រកាសថាគេប៉ាកែជាងយើងនោះទេអញ្ចឹងត្រូវបដូរថា គ្មាននរណាគេល្អគ្រប់10នោះទេបើយើងខុសក៏វាមិនមែនជារឿងចម្លែកអីណាស់ណាដែរព្រោះមានចំណុចខ្វះខាតជាច្រើនដែលត្រូវជួយកែលម្អគ្នាទៅវិញទៅមកហើយដូច្នេះហើយទៅផ្កាផ្លាស់ប្ដូរការកឹតរបស់យើងហ្នឹងគឺវាសំខាន់ដែលអាចជួយឲ្យយើងមាននរភាពនៃខ្លះហាននឹងទៅបានបើសិនណាជាយើងកឹតទៅពេលអត់ទេត្រូវឲ្យគេទៅរុញឲ្យគេទៅរុញឲ្យមាត់ភៈទៅ អញ្ចឹងឱកាសផ្សេងផ្សេងហ្នឹងគឺយើងនឹងបាត់បង់ទៅហើយឱកាសបែបហ្នឹងវាវាវាមិនចេះតែកើតមានដដាដដានោះទេឱកាសលើកហ្នឹងតែកន្លងហงวดទៅគឺវាហួសហើយបើទោះបីជាអាចនឹងមានឱកាសលើកក្រោយក៏ដោយប៉ុន្តែឱកាសលើកក្រោយហ្នឹងវាមិនមែនជាឱកាសដូចលើកហ្នឹងទេវាខុសគ្នាជាឱកាសថ្មីមួយទៀតបើយើងធ្វើពេលហ្នឹងបានល្អពេលក្រោយយើងអាចនឹងធ្វើបានល្អជាងហ្នឹង ប៉ុន្តែបើយើងអត់ហ៊ានធ្វើពេលនេះពេលក្រោយក៏យើងមិនហ៊ានធ្វើដូចគ្នាដែរអញ្ចឹងអានេះវាគឺជាការតាំងចិត្តហើយនឹងធ្វើចិត្តបែបហ្នឹងដើម្បីឲ្យយើងមាននៅភាពខ្លាຫານទៅទៅតាំងចិត្តថាគ្មាននរណាគេល្អគ្រប់10នៅទេហើយក៏គ្មាននរណាកើតមកប្រេចទៅគឺគេចេះគ្រប់យ៉ាងនោះដែរវាកើតឡើងពីការរៀនសូត្រពីការអនុវត្តនឹងឯងអញ្ចឹងបើយើងមិនហ៊ានធ្វើពេលហ្នឹងហើយចាំនឹងកាលទៀតអាហ្នឹងចំណុចដែលសួរថាតើយើងគួរធ្វើចិត្តបែបណាហ្នឹងហើយ អឺបច្ចៈម្ដងទៀតថាវាមិនមែនអាស្រ័យតែទៅលើការធ្វើចាត់បែបណានោះទេដោយប្រៀបពីខាងដើមខ្លះខ្លះហើយចំណុចដំបូងបំផុតវាកើតចេញពីចំណេះដឹងវាតលតែយើងចេះវាតលតែយើងដឹងពីអាហ្នឹងទើបយើងហ៊ានដែរអញ្ចឹងវាមិនមែន100%តែទៅលើចិត្តរបស់យើងទេគឺដឹងផងដែរកាលណាយើងដឹងយើងចេះយើងមានភាពក្លាហានខ្លះខ្លះហើយក្នុងការធ្វើវា បន្តែបើបីជាយើងមានចិត្តខ្លាហាណប៉ុន្តែយើងអត់ដឹងអីសោះសួរតើតើយើងហ៊ានទេយើងហ៊ាននិយាយឬក៏យើងហ៊ានធ្វើវាទេបង្កើតជាអត់អញ្ចឹងទី1ត្រូវដឹងចេះចំណុចទី2គឺបើយើងមានចិត្តកំសាកត្រូវផ្លាស់បដូរការគិតរបស់យើងដែលយើងធ្លាប់គិតអ្វីខ្លះដែលធ្វើឲ្យយើងកំសាកហ្នឹងយើងបដូរវាមកចំណុចទី3គឺអនុវត្ត ចំណុចទី3នេះគឺសំខាន់មែនតែនបើយើងចេះបើយើងដឹងហើយប៉ុន្តែយើងមិនព្រមធ្វើសោះអនុវត្តសោះអាហ្នឹងក៏គ្មានភាពខ្លាំងហាននឹងបានមកពីណាដែរពួកអាការដែលយើងចាប់ដម្មធ្វើវាហ្នឹងអាហ្នឹងគឺជាចំណុចខ្លាំងដែលឲ្យយើងបំផាក់នៅភាពភ័យខ្លាចរបស់យើងបាននៅពេលដែលយើងចាប់ដម្មធ្វើវាម្ដងយើងចាប់ដម្មមានអារម្មណ៍ថាខ្លួនឯងហ្នឹងរៀងក្រញរៀងមានភាពខ្លាចហានមួយកម្រិតទៀតអឺខ្ញុំ អឺកើតតតដល់2មុនដែលខ្ញុំចូលរៀននៅសាលាឯកជនមួយគឺនៅទីហ្នឹងគេតម្រូវឲ្យសិស្សទាំងអស់និយាយតែភាសាអង់គ្លេសមិនអនុញ្ញាតឲ្យសិស្សនិយាយជាភាសាខ្មែរនោះទេមិនមែនគេរើសអើងទេប៉ុន្តែសាលាហ្នឹងគឺសាលាបរិញ្ញាបត្រភាសាអង់គ្លេសអញ្ចឹងបើសិនណាជាយើងនៅតែនិយាយតែភាសាខ្មែរភាសាអង់គ្លេសយើងចេះច្រើនមែនប៉ុន្តែយើងនិយាយអត់រួចទេ តាមបែបវិញអញ្ចឹងមែនហើយនៅក្នុងសាលាហ្នឹងគេតម្រូវឲ្យនិយាយបែបហ្នឹងមិនថានៅក្នុងថ្នាក់រៀនទេបរិវេណសាលាហ្នឹងគឺຕ້ອງអស់ក្រៅថ្នាក់ក៏ដោយសូម្បីតែអ្នកអឺផ្នែកកង់ផ្នែកម៉ូតូក៏យើងមិនអាចនិយាយភាសាខ្មែរជាមួយគាត់ដែរបើស្អណ្ហើយជាយើងនិយាយភាសាខ្មែរជាមួយគាត់នោះនិយោជសាលាឬមួយក៏គ្រូបរិញ្ញាគណៈគ្រប់គ្រងផ្សេងផ្សេងដែលគាត់បានឃើញគាត់នឹងហៅយើងទៅការិយាល័យអញ្ចឹងបន្តពីចូលសាលាហ្នឹងហើយ គេក៏និយាយហើយយើងក៏និយាយយូរៗទៅអឺការនិយាយជាភាសាអង់គ្លេសហ្នឹងឃើញថារីកចម្រើនដែលយើងកាត់សម្គាល់ខ្លួនឯងពីមុនអត់ដែលអញ្ចឹងសោះអត់ដែលហ៊ានទេទើបបីជាចេះពាក្យច្រើនចេះ way to call ច្រើនប៉ុន្តែនិយាយអត់ចាញ់ដសាយយើងអត់ធ្លាប់និយាយអាហ្នឹងក៏តកតឹងជាមួយនឹងអឺការ practice ការអនុវត្តបន្តបន្តផងដែរនៅពេលដែលយើងចាប់ដើមនិយាយដំបូងឡើយអត់ ngei at sao chênh thế bạn mạt 2 mạt yuyu tới có chết tới nhị ban trơn tới yuyu cũng có chết tới nhị ban trơn tới hay chắp ra miền phiep khlah han trong ca nị y phiesa angkleh bởi tại vì môn mà ở hiên này bơsần hơ chi kê mần đạ gom hất bạb năng tê bạqot chi ở nhị hay nhị ta khmây năng pô tí muôi gật tha khlai khmăh kê bơsần hơ chi nhị tới khlai khos ỏi tà nị y arăm muôi đe đe ve ve chênh mau năng cứ khlai khos hay tà khos tới khlai kê sao khlai kê khmăh ខ្លាចខ្មាស់គេដល់ទៅពេលខ្លាចខ្មាស់គេបែបហ្នឹងគឺអត់ហ៊ាននិយាយគេបន្តែនៅពេលដែលយើងចាប់ដើមបានអនុវត្តវាផ្ដាល់ធ្វើវាជាប្រចាំឲ្យនោះយូរយូរទៅអាហ្នឹងទៅសាលាគឺជិរឹងធម្មតាតែនិយាយផ្សេងឃ្លេសហើយខខកគ្មានអារម្មណ៍ដល់ថាលែងហ៊ានរបៀបតែរៀងបើថាយើងមិនធ្លាប់អនុវត្តយើងតែគាត់ថាបើខុសទៅមិនដឹង ក្មាស់គេមិនទេបើតែដល់ពេលយើងធ្វើតើខុសមានអីអ្នកដែលនិយាយជាមួយយើងបាទសន្ថាជាគាត់ដឹងកន្លែងណឹងថាខុសមែនគាត់អាចជួយប្រាប់ជួយណែនាំរបស់យើងឲ្យយើងយើងចាប់រាំចងចាំអានឹងຕົកព្រោះយើងបានធ្វើវាផ្ទាល់យើងបកើតកំហុសទៅលើអាកន្លែងនឹងផ្ទាល់ហើយគេប្រាប់ផ្ទាល់ទៀតអានឹងគឺវាវាធ្វើយើងឆាប់ចាំផងវាដកជាប់នៅក្នុងអារម្មណ៍របស់យើងព្រោះយើងបានធ្វើវាផ្ទាល់ហើយបើថាមិនធ្វើទេគឺនៅតែអញ្ចឹងឯងអត់ហ៊ាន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  អញ្ចឹងសង្ខេបឡើងវិញចំណុចទី1គឺចេះគឺដឹងចំណុចទី2គឺត្រូវផ្លាស់ប្ដូរការគិតរបស់យើងហើយចំណុចទី3គឺអនុវត្តចំណុចអនុវត្តហ្នឹងគឺជាចំណុចដែលសំខាន់ខ្លាំងដូចយើងរៀនហែលទឹកអញ្ចឹងយើងមិនអាចគ្រាន់តែថាអឺទៅទិញសភើឬមួយក៏សភើគេបរៀនពីរបៀបនៃការហែលទឹក ហើយយើងគ្រាន់តែអានសិព្ភរនឹងចប់ហើយយើងមិនអនុវត្តហែលទឹកផ្ដាល់ផ្ដាល់អានឹងក៏មិនចេះដែរទោះបីជាយើងអានចប់2 3ដងទៀតយើងចាំគ្រប់តួអក្សរនៅក្នុងសិព្ភរនឹងក៏យើងនៅតែនៅតែមិនចេះរបៀបនៃការជិះកង់បើយើងគ្រាន់តែថាអានវាចប់ហើយយើងអត់ចាប់ប្រតាមអនុវត្តយើងនៅតែមិនចេះសម្ប័យតែជិះម៉ូតូជិះឡានអីហ្នឹងបើតែយើងមិនដដែលជិះស្ដ បានឯងមិនបានបើកវាសាសយើងគ្រាន់តែទិញសភៅយយកមកអានគេយើងនៅតែមិនចេះហិងចឹងឯងដរាបណាយើងចូលទៅអនុវត្តកាប់តាមរៀនវាប ੜ ាប ੜ ាហើយនៅពេលដែលរៀនហ្នឹងគឺចង់ឬមិនចង់វាវាតែងតែមានកំហុសគ្រាន់តែថាកំហុសហ្នឹងតិចឬក៏ច្រើនតែប៉ុណ្ណោះវាអាស្រ័យទៅលើការប្រុងប្រយ័ត្នរបស់យើងអញ្ចឹងហើយការអនុវត្តវាពិតជាសំខាន់ដើម្បីឲ្យមានភាពក្រហានហ្នឹងឯងប៉ុណ្ណឹងទេមានចំណុច គាត់ចូលខ្វះខាតយ៉ាងណាសូមអរជាស្ស្រាយហើយជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណនិងជួបគ្នា